Moy Nek Turket Ku Pra Panya Bicarna Panya Aucheran Nang Mu Panya Aucrup Churung Churuy Namai Kapi Man Aucard Ka Samrajat Kho Namu សំគីគ្នាស្រស់ស្រួលគ្នានឹងជួយគ្នាទៅវិញទៅមករបស់ជនជាតិជួយធ្វើឲ្យជនជាតិដតីអត់ទ្រាំមិនច្រណែនមិនបានធ្លាប់មានគេស៊ូជនជាតិជួយថាហេតុអ្វីបានជាត្រូវជួយជាតិសាសន៍ដូចគ្នាបែបនេះ ឆ្លើយវិញថាប្រសិនបើយើងមិនជួយគ្នាឯងតើអ្នកណានឹងមកជួយពួកយើងបីសមត្ថភាពរបស់មនុស្សយើង មិនមែនមានជាប់ខ្លួនមកតាំងពីកំណើតនោះទេតែវាកើតចេញពីការបណ្ដុះបណ្ដាលមកតាំងពីក្មេងបើយើងចង់ក្លាយជាមហាសិទ្ធិយើងចាំបាច់ត្រូវតែយល់ដឹងតកតងនឹងហេរញ្ញវត្ថុជំនឿចិត្តជីវិតបានទទួលការអប់រំឲ្យចេះរកលុយគ្រប់គ្រងលុយ សន្សំសំចៃលុយមកតាំងពីក្មេងខណៈដែលជនជាតិដតីខ្វះនៅការសិក្សាផ្នែកនេះដូច្នេះហើយទើបជនជាតិឈ្វីឈានទៅកាន់បល្ល័ងអ្នកធុរកិច្ចលំដាប់ពិភពលោកបានដោយជោគជ័យ